បាទស្វាគមន៍សាជាថ្មីមកកានវគ្គទី2សម្រាប់វគ្គមុនយើងបានទស្សនានឹងទៀងទាត់ឬមកហើយជាមួយនឹងកម្មវិធីការចាប់ឆ្នោតរបស់យើងហើយសម្រាប់វគ្គនេះយើងនឹងបានជួបជាមួយនឹងវត្តមានអតិថិជនដ៏មានសំណាងតែម្ដងឥឡូវនេះសូមជួបក៏ផ្ទាល់បាទជំរាបសួរបាទកញ្ញាអីចាស់សុភាពបរោះទៀតហើយសម្រាប់យប់ថ្ងៃនេះអរគុណជាដំបូងសូមអនុញ្ញាតស្គាល់ឈ្មោះផងតែឈ្មោះអីហើយអញ្ជើញមកប្រកាសណាដែរបាទខ្ញុំឈ្មោះហេងថាន់មកពីព្រៃឯកអ្នកអូអ្នកព្រៃឯងភ្នំពេញយើងនេះទេបាទចិត្តបកោយហើយសម្រាប់យប់ថ្ងៃនេះឈ្នះប្រមាណដែរ4លានរៀល4លានរៀលផ្សងសំណាងអស់ប្រមាណខ្សែបានឈ្នះ4លានមួយខ្សែគុត1ខ្សែគុតអូយដៃចាយាយលេងយាយម៉ែយាយម៉ែទេបងយាយម៉ែហ្មងហើយបាទតាមមួយខ្សែទេបាទរត់ដងផ្សងសំណាងជាធម្មតារាល់ថ្ងៃផ្សងតាមមួយខ្សែនោះឬក៏មានពេលខ្លះផ្សងច្រើនដែរលោកមុននៅម្ពិញការក្រុមហ៊ុននៅម្ពិញខ្ញុំទិញច្រើនខ្សែដែរតែដល់ដូរមកនេះមកខ្ញុំបាក់ទិញពេជ្រខ្ញុំចាក់មួយខ្សែហ្នឹងទៅមួយខ្សែជារៀងរាល់ថ្ងៃតែម្ដងបាទអាយ៉ាមួយខ្សែឈ្នះ1000លោកឲ្យលោកឯក៏សំណាងយ៉ាងនេះហើយយប់នឹងផ្សងប្រហែលខ្សែដែរយប់នឹងផ្សងប្រហែលខ្សែដែរដូចតមុនដែរមួយខ្សែបាទទីតាំងមួយខ្សែឈ្នះ1000ឯនៅដល់ផ្សងមួយខ្សែដែរអាយ៉ាអកូនឥឡូវនេះសួរពីចំណារអារម្មណ៍វិញបន្ទាប់ពីឈ្នះហើយមកធ្វើការចាប់ឆ្នោតដល់ខ្លួនឯងផ្ទាល់យល់ឃើញមិនដែរមិនដបមិនអត់ជឿណាតាមផ្សែងចោលទៅហើយត្រូវដឹងឯងដល់ត្រូវមែនមកចាប់ខ្លួនឯងដឹងមិនដឹងផ្ទាល់ពិតជាមែនតើបាទអរគុណបាទពិតជាពិសេសមែនតើអរគុណហើយសម្រាប់បងប្អូនអតិថិជនឆ្នោតនេះនរសនាដែលចង់ឈ្នះដូចជារូបគាត់បាទទូបីមួយខ្សែក្តី2ខ្សែក្តីក៏លោកអ្នកនៅតែមានឱកាសឈ្នះនៅរង្វាន់ទៅប្រាក់ពីក្រុមមួយឆ្នោតនេះនរសនាផងដែរអញ្ចឹងសូមកុំភ្លេចធ្វើការផ្សងសំណាងដល់អ្នកនេះមួយខ្សែទៅ2000រៀលទេអរគុណឥឡូវនេះក៏សូមគោរពជើញបាទ Mr. Lee អគ្គនាយកនៃក្រុមមួយឆ្នោតនេះនរសនាឡើងប្រកួតរង្វាន់ជូនបងប្រុសដែលមានសំណាងឈ្នះទៅប្រាក់4លានរៀលពីក្រុមហ៊ុនឆ្នោតនេះនរសនាងបាទជាអតិថិជនថ្មីមួយរូបទៀតហើយបាទសម្រាប់បងប្អូនដែលចង់ឈ្នះក៏នៅតែមានឱកាសឈ្នះដូចគ្នាគ្រាន់តែលោកអ្នកធ្វើការផ្សងសំណាងមួយខ្សែតែ2000រៀលតែប៉ុណ្ណោះបាទអរគុណច្រើនបាទ Thank you Mr. Lee បាទអរគុណច្រើនអរគុណតាមពិសេសមែនតើអរគុណបាទជូនពរបងសំណាងល្អអាចសម្រាប់បានហ្មងណាបាទសង្ឃឹមថាលើកក្រោយយើងនឹងមានឱកាសជួបគ្នាម្ដងទៀតបាទ